ាទសូមគោរពជម្រាបសួរទៅកាន់ប្រុសរបស់គ្នាធ្វើត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like KX ម្ដងទៀតហើយអូខេវគ្គនេះខ្ញុំសូមប្រាប់អំពីរបៀបនៃការបញ្ចូលឆាតចង់និយាយថាអាឆាតដែល PUBG នឹងគឺបើសិនជាយើងអត់សូវចេះអង់គ្លេសយើងអាចដែលមិនឆ្លើយឆ្លងមួយដែលជួនជាតិគេគាត់ថាយើងអាចធ្វើចលនៈថាសញ្ញាអញ្ចឹងជួយហៅគេជួយឬក៏ឲ្យគេទៅមុនទៅមុខតោះទៅអីអញ្ចឹងហ្នឹងហើយគឺខ្ញុំអត់សូវចេះអង់គ្លេសមកដែរអញ្ចឹងអធិស្ឋានអ្នកនរគ្នាផងដែរហ្នឹងហើយហើយបើសិនជាចូលចិត្តនៅវីដេអូរបស់ខ្ញុំកុំភ្លេចជួយចុច Like ម្នាក់មួយជួយ Comment ខាងក្រោមវីដេអូផងហើយបើសិនជាអ្នកមកថ្មីកុំភ្លេចជួយចុច Subscribe ដាក់រូបកណ្ដឹងផងហ្នឹងហើយដើម្បីទទួលបាននៅចំណេះដឹងផ្សេងៗតាក់ទងនឹង Game ឬក៏ Update នឹងការ Download Game ថ្មីតាក់ទងនឹងវិធី Royal ផ្សេងៗហ្នឹងហើយអូខេបើសិនជាចង់កំណត់ហ្នឹងកុំភ្លេចចូលកន្លែង Setting មកបន្តមកទៀតយើង Scroll បន្តិចមកនេះកន្លែង Chat ឯងបាទហ្នឹងហើយតាមពិតអាកន្លែងនេះតម្រូវឲ្យយើងអូសអាមួយជួរនេះមកដាក់នេះតាមពិតទៅមានតែពាក្យមួយចំនួនច្រើនដែលយើងគួរតែប្រើនេះនេះអូខេវាមានច្រើនអញ្ចឹងយើងអាចយកអាហ្នឹងមកដាក់អានេះបានហើយតទៅពេលយើងដាក់ហើយគឺពេលដែលយើងចូលលេងទៅគឺវាអាចឲ្យយើងប្រើបានដោយសារប្រវត្តិតែម្ដងឧទាហរណ៍ដូចជាពាក្យអូខេគ្នាយើងគឺថាចង់និយាយថាវាមានតែប៉ុណ្្នឹងទេអញ្ចឹងឥឡូវឧទាហរណ៍មួយចុះឧទាហរណ៍ដូចយើងចង់យកពាក្យនេះមកដាក់ហ្នឹងហើយយើងចង់ជួបពាក្យនឹងមកដាក់យើងជួយចង់ពាក្យនឹងមួយមកបន្តមកទៀតយើងជួយកន្លែងឆាំងជួយកន្លែងឆាំងហើយយើងជួយកន្លែង Enter បន្តមកទៀតគឺវា load តើឃើញហ្នឹងហើយវាងាយមែនទែន load តើហើយហើយបើសិនជាយើងចង់យកពាក្យណាមួយទៀតតាមពិតតែប្រឡោះនេះគឺយើងអាចដាក់បានទាំងអស់ឧទាហរណ៍ដូចពាក្យនេះចឹង I am ready sorry អូខេឥឡូវយើងចុចវាមួយមកហ្នឹងហើយបន្តមកជួយ Enter ហ្នឹងហើយយើងអាចដាក់បានច្រើនមែនទែនហើយបើសិនតែយើងមិនចាំបាច់ទេមើលទៅថាពាក្យមួយចំនួនណាដែលយើងមិនគួរប្រើទេយើងអាចខ្វែងវាចោលខ្លោះវាចោលបានគឺងាយមែនទែនស្រួលមែនទែនអ្នកនរគ្នាអញ្ចឹងអានេះគឺជាចំណុចមួយដែលល្អមែនទែនសម្រាប់ដែលយើងអត់សូវជាអង់គ្លេសអញ្ចឹងយើងលេងមួយជំនឿគេអញ្ចឹងគឺយើងអាចបន្ថែមអញ្ចឹងបានវាងាយស្រួលអញ្ចឹងហ្នឹងហើយឧទាហរណ៍ដូចពាក្យនេះអញ្ចឹងហ្នឹងហើយពាក្យហ្នឹងក៏ជាការចាំបាច់មួយដែរជួយខ្ញុំនិយាយចំគឺថាភាសាអង់គ្លេសខ្ញុំអត់សូវចេះទេអញ្ចឹងអធិស្ឋានអ្នកទាំងអស់គ្នាអញ្ចឹងយើងស្រេចចំពាក្យហ្នឹងមួយមកបន្តមកទៀតយើងចុចខ្លែង Enter ហ្នឹងហើយហើយបើសិនជាយើងចង់បានតែ3ដាក់បញ្ចូលយើងចង់ដាក់10-20ក៏បានសារចិត្តយើងប៉ុន្តែគាត់ថាយើងដាក់ច្រើនពេកទៅពេលយើងពងកលែងទៅយើងកិលរោមកតែឃើញអញ្ចឹងអញ្ចឹងហើយទៀមទីឲ្យយើងដាក់តែពាក្យណាដែលចាំបាច់បំផុតតែបានហ្នឹងហើយគឺមិនចាំវិញណាពាក្យអីណាដាក់ច្រើនពេកទេដាក់ច្រើនពេកវាអត់សំខាន់ម៉ានទេពួកអីអាក្នុងការលេងហ្នឹងយើងមិននិយាយឆ្លៃឆ្លងគ្នាកើតណាអ្នកទាំងអស់គ្នាគាត់ថាឲ្យគេជួយអញ្ចឹងអូខេប្រូជាស្រ័យហោះបាទអត់បានលេងទេប្រូថ្ងៃនេះគឺវាមានបញ្ហាទីទួចដែរហ្នឹងហើយអញ្ចឹងខ្ញុំចេញវីដេអូនេះគឺខ្ញុំគិតថាវីដេអូនេះរឿងប្លែកអូខេពេលដែលយើងមិនពេញអញ្ចឹងហើយយើងចុចដែរអូខេវាមកអញ្ចឹងមានន័យថាវាឆាងហើយនេះអូខេអញ្ចឹង3ពាក្យហ្នឹងគឺវាបានបញ្ចូលនៅកន្លែងការលេងរបស់យើងហើយគឺងាយស្រួលទេអ្នកទាំងអស់គ្នាបើយើងលេងទៅគឺយើងអាចប្រើពាក្យហ្នឹងបានហើយអូខេវីដេអូមួយនេះដូចជាមិនមានអីច្រើនទេអ្នកនរមានតែប៉ុណ្្នឹងទេហើយបើសិនជាចូលចិត្តកុំភ្លេចជួយចុច Subscribe ដាក់រូបកណ្ដឹងអ្នកមកថ្មីអញ្ចឹងហ្នឹងហើយហើយបើសិនជាអ្នកដែលចាស់កុំភ្លេចជួយចុច Like អ្នកមួយដើម្បីទទួលបាននៅវីដេអូឬក៏ចំណេះដឹងថ្មីថ្មីតាក់ទងនឹង Game ផ្សេងៗផងដែរហ្នឹងហើយហើយអរគុណសម្រាប់ដែល 12k Subscriber ខ្ញុំអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនទែនហើយខ្ញុំអរគុណសម្រាប់អ្នក Comment ល្អល្អមែនទែនហ្នឹងហើយមានអ្នកខ្លះគាត់ Comment ចេញមកគាត់ថាគឺខ្ញុំទទួលយក 100% តែម្ដងគឺខ្ញុំសប្បាយចិត្តទៅដែលឃើញ comment អញ្ចឹងអ្នកទាំងអស់គ្នាឥឡូវខ្ញុំសុំដែរកាត់ទៅនឹងទៅចុះហ្នឹងហើយគឺដូចជាការដែលជួយដែល like គាត់ផងអីណានេះខ្ញុំអរគុណប្រញចង់សុភ័ក្រប្រុសឯងហ្មងពួកឯងខ្មែរដូចគ្នាខ្ញុំយល់អារម្មណ៍មួយហ្នឹងអញ្ចឹងបើសិនជាបាក់រោមនុស្សហ្នឹងហើយចិត្តល្អអញ្ចឹងវាពិបាកដែរហ្នឹងហើយ
អូខេនឹងហើយវីដេអូមួយនឹងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណអ្នកគាំទ្រទាំងអស់គ្នាដែលបានដែលចុច Subscribe ខ្ញុំឲ្យបានដល់ 12k Subscribe និងអរគុណដែលសម្រាប់ការតាមដាននៅវីដេអូនេះផងដែរសូមអរគុណសូមគោរពនិងជម្រាបលាបាទ